ចាមាន3ឈុតទៀតមានឈុត7ឈុត10បងបងចានេះយើងរៀបជាឈុត7ហើយនៅខាងនេះទៀតបងបងនេះចាខាងនេះឈុត10បងបងចាឈុត10យើងមានជាមួយនឹងបងវែង1បងខ្លី2តុកទឹកតែ1កូនគី4សម្រាប់ឈុត10ណាបងបងចាហើយនៅមានឈុត7ទៀតបងបងចាពិសេសខ្លាំងមែនតែនតែម្ដងសម្រាប់ឈុត10បងបងចាខ្នាតគឺដូចគ្នាទេចឹងបងអូនសូមបង្ហាញខ្នាតចាប្រវែងបងវែងយើងចាធ្វើធំជាងមុនបងបងចាប្រវែងបាន2ម៉ែត្រជម្រៅ68ចាកម្ពស់វាស់ពីកន្លែងអង្គុយទៅគឺ1ម៉ែត្រ18ហើយទឹកដៃវិញបងបងមកពិនិត្យទឹកដៃចាស្អាតខ្លាំងមែនទែនដល់វគ្គនេះចាតានីជូនទឹកដៃលេខ1ជូនបងបងតែម្ដងបងបងចាអត់មានយកទឹកដៃលេខ2មកថាទឹកដៃលេខ1អីអត់ទេបងបងស្អាតខ្លាំងបងបងចាបងឯកវិញគឺបើកធំស្អាតខ្លាំងតែម្ដងបងបងចាខ្នាតគឺពេញស្តង់ដាសាច់ឈើស្អាតចម្រាញ់លេខ1ជូនណាបងបងហើយសម្រាប់ខ្នាតបងខ្លីយើងមកកាត់1ម៉ែត្រ10បងបងចារាល់ដងយើងធ្វើបានតាម1ម៉ែត្រទេតែវគ្គនេះយើងធ្វើបាន1ម៉ែត្រ10បងបងជម្រៅ68ចាកម្ពស់វាស់ពីកន្លែងអង្គុយទៅគឺ1ម៉ែត្រ2ដូចគ្នាបងបងចាសាច់ឈើស្អាតស្អាតបងចង់រៀបចំយកឈុតណាគឺបងអូនរៀបចំឈុតនឹងជូនបងតែម្ដងមានទាំងឈុត10មានទាំងឈុត7ឥឡូវយើងមកបង្ហាញឈុត7នេះឈុតចុងក្រោយនេះគឺឈុត7យើងរៀប7គ្រាប់ណាបងបង7គ្រាប់មានបងវែង1បងខ្លី2ទឹកទឹកតែ1កូនគី3បែបនេះចាបងបងចង់នេះចាំបងអូនបញ្ជាក់រូបស្លឹកជូនទៀតណាបងបងចាដោយសារយើងច្រើនឈុតចឹងបងអូនរៀបរាប់ត្រួសត្រាសខ្នាតគឺតែមួយសាច់ឈើស្អាតស្អាតទឹកដៃធានាជូនចាទឹកដៃលេខ1ជូនបងបងតែម្ដងអញ្ចឹងសម្រាប់បងបងដែលចង់បានជាមួយឈុតនេះចាឈុត7ឈុត10ឬក៏សាឡុងផ្កាកលាបគឺធានាជូនបងបងចាក្នុងតម្លៃធូរថ្លៃក្រោមទីផ្សារជូនបងបងជាមួយនឹងអវ៉ាន់ចាប៉និតហើយបងបងចង់បានសាឡុងកលាបបាត់2ស្លឹកសាឡុងនៀកទឹកដៃលេខ1លេខ2គឺមាននៅក្នុងស្តុកទាំងអស់បងបងអវ៉ាន់ផ្សេងផ្សេងចាគ្រឿងសង្ហារឹមធានាជូនបងបងចាបោះដុំក្នុងតម្លៃធូរថ្លៃក្រោមទីផ្សារជូនបងបងតែម្ដងចាអញ្ចឹងបងបងចង់មកដល់ទីតាំងបងអូនគឺនៅស្រអែមខេត្តព្រះវិហារបងបងចាអាចមកដល់ទីតាំងបានអរគុណច្រើនជម្រាបលាបងបងទាំងអស់គ្នា។